បាទប្រិមត្តទូទាំងនិជននៃកំពុងទទួលស្នានៃការផ្សាយបន្តផ្ទាល់បាទរបស់ Fox TV បាទក្រៅពេលនេះគឺមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបាទគឺវាវិជនមួយគ្រឿងបាទបានបើកមកបុកជាមួយនឹងបង្គោលបាទសញ្ញាចរាចរណ៍ដាល់ឲ្យរងការខូចខាតអត់ទទួលតែម្ដងបាទសម្រាប់ការខូចខាតដូចយើងលោកអ្នកបានឃើញជាមួយនឹងការផ្សាយបន្តផ្ទាល់របស់យើងនៅក្នុងពេលនេះបាទហើយហេតុការណ៍នេះគឺតាមបដ ாய் ផ្លូវជាតិលេខ4បាទស្ថិតនៅក្នុងចំណុចបាទស្ពានអាកាសបាទថ្មជើងនៅឯសង្កាត់ចំការទី3បាខណ្ឌពូខន្ជ័យបាទរាជធានីភ្នំពេញបាទរជននេះគឺក្លាប់បាទផ្ញើជើងឡើងទៅលើតែម្ដងប្រិមត្តតែកំពុងទទួលស្នានៃការផ្សាយបាទហើយក៏បានបុកនៅភ្លើងបាទសញ្ញាបញ្ជាចរាចរណ៍បាទបណ្ដាលរងការខូចខាតអត់ធ្ងន់ធ្ងរផ្នែកខាងមុខបាទហើយរលត់នេះរយនេះគឺក្លាប់ផ្ញើជើងបាទបង្កមានការភ្ញាក់ផ្អើលមែនទែនបាទដែលលោកអ្នកបានឃើញជាមួយនឹងការផ្សាយបន្តផ្ទាល់របស់យើងផងដែរបាទហើយហេតុការណ៍នេះគឺនៅសង្កាត់ចោមចៅទី3ខណ្ឌពូសាន់ជ័យបាទរាជធានីភ្នំពេញហើយហេតុការណ៍នេះគឺកើតឡើងបាទរៀងយូរបន្តិចដែរហើយបាទហើយយើងក៏បានមកដល់កន្លែងកើតហេតុនេះហើយក៏សមត្ថកិច្ចអាចជំនាញចរាចរណ៍ផ្លូវគោកក៏បានមកដល់កន្លែងកើតហេតុកំពុងតែធ្វើការរៀបចំបាទអ្នកដំណងបាទទូជយករថយន្តនេះបាទទៅរក្សាទុកដើម្បីរងចាំការដោះស្រាយមួយនឹងការខូចខាតដោយលោកអ្នកបានឃើញគឺបង្គោលភ្លើងបាទកពិតហើយប៉ើងទ្រូងផ្លូវនឹងគឺបាក់អស់មួយកង់បាទខ្ទាតចេញទៅខាងក្រៅតែម្ដងហើយជាមួយនឹងសភាពហើយរថយន្តនេះគឺជារាប់ងាជឿតបងយើងអត់ដឹងថាល្បឿននៃការបើកបររបស់គាត់បាទគឺស្ថិតនៅក្នុងស្ថានភាពបែបណាទេបាទទំនងជាលឿនខ្លាំងហើយបាទបានធ្វើឲ្យរជនខាងលើនេះគឺក្លាប់ងាជើងបាទធូនធ្ងរបែបនេះផងដែរបាទបាទប្រវត្តិនៃសម្រាប់ហេតុការណ៍នេះគឺមិនបង្កឲ្យមានអ្នកបាទរងរបួសទេតែគ្រាន់តែថាឃើញអាសភាពនៃរជននេះក៏រងការខូចខាតបាទធនធ្ងរខ្លាំងដែរបាទស្ទើរតែខ្ទេចតែម្ដងបាទហើយយើងអត់ទាន់ដឹងថាយ៉ាងណាម្ចាស់រជនយ៉ាងម៉េចទេប៉ុន្តែគ្រាន់តែសភាពនៃរជននេះគឺខ្ទេចតែម្ដងបាទទឹកមុខនឹងសាលាវិទ្យាល័យចពូវ័នប្រិមត្តទេជនបាទបាទប្រិមត្តឥឡូវនេះគឺសមត្ថកិច្ចបាទខណ្ឌពូសាន់ជ័យបានមកដល់ហើយប៉ុន្តែគឺរងចាំជំនាញនៅសមត្ថកិច្ចបាក្រុងដើម្បីមកស្ទូចយករថយន្តនេះទៅរក្សាទុកដើម្បីរងចាំការដោះស្រាយហើយសូមបញ្ជាក់ថារថយន្តនេះគឺផ្លាកលេខភ្នំពេញ PES បាទ01-44បាទភ្នំពេញ PES បាទ01-44បាទហើយនេះគឺជារូបភាពនៃការខូចខាតដែលលោកអ្នកបានឃើញហើយបាទនៅអ្វីដែលលោកអ្នកបានទស្សនានៃការផ្សាយបន្តផ្ទាល់របស់យើងតអីក៏យ៉ាងណាបាទប្រិមិត្តសម្រាប់អីដែលលោកអ្នកបានឃើញបាទបាទសម្រាប់ស្ថានភាពផ្លូវនេះបើគិតមកទៅគឺភ្លើងបាទមានភ្លើងបំភ្លឺផ្លូវដែរទេបាទមិនមែនជាស្ថានភាពងងឹតទេហើយក៏បាទតាមឲ្យឃើញទៀតហ្នឹងក៏វាមិនមែនជាផ្លូវដែលទូចចង្អៀតដែរបាទគឺផ្លូវតលីបាទ
ល្មមអាចនឹងធ្វើចរាចរបានបាទអាហ្នឹងអាហ្នឹងនឹងពោះអីផងអត់ដឹងទេអាហ្នឹងមកអីគេហ៎អត់បានបាទអូអីបានហើយលុចស៊ីលុចស៊ីបាទពូនហើយណាចុំមើលអត់ស្គាល់ចុះអូលុចស៊ីទីណាបាទអូបាទលេខ CX400 តាមប្រមិត្តបាទនៅណាបងបាទទីតាំងគឺនៅតាមបណ្ដាយផ្លូវជាតិលេខ4បាទផ្លាកលេខហ្នឹងគឺភ្នំពេញបាទ 2S បាទ 01-44 នៅមុខនឹងសាលាជីវពរណ៍បាទតាខ្យខ្យអីចឹងអីចឹងមិនតាខ្យមកវិចាំងភ្លើងយប់ហ្នឹងដឹកប្រាក់តាបាទគឺលេខ CXបាទ400បាទប្រិមិត្តបាទទំនើបបាទរយន្តទំនើបបាទមានអ្នករបួសអត់បាទយើងអត់ទាន់ដឹងថាមានអ្នករបួសអីយ៉ាងម៉េចទេបាទអត់ទាន់ស្រួលបញ្ជាក់អីបន្ថែមផងបាទមានអ្នករបួសអត់ទេបាទបួសទេបួសទេអ្នកបានមកអ្នកមកអ្នកហោះស្វងអរេទៅបាទបាទគឺអ្នកបើកមកអ្នកឯងឯងបាទរបួសស្រាលបាទហើយស្ថានភាពគឺស្វងជោគជាំតែម្ដងបាទកម្រិតនៃការទទួលទានគឺសង្វឹងបាទយើងនឹងថាយ៉ាងម៉េចទេបាទការបើកបោដែលមានក្រមអតិពលនៃគឺសង្វឹងទីលទ្ធផលគឺវាធ្វើឲ្យមានបញ្ហាបាទខូចខាតនៅទ្រព្យសម្បត្តិផ្ទាល់ខ្លួនបាទគឺរយន្តរួមជាមួយនឹងផលប៉ះពាល់ទៅដល់ទ្រព្យសម្បត្តិរបស់រដ្ឋអញ្ចឹងត្រូវមានសំណងបាទសងបាទតាមការវិយតម្លៃនេះគឺបាទទ្រង់ផ្លូវមួយនេះគឺអាចនឹង1500បកគូភ្លើងនេះ1500ទៀតបាទពូវាចគឺគេសុំថ្មីហើយបាទបើអត់ព្រមទេមានតែបាទយករយន្តទៅរសាទៅសុំប៉ុន្តែយ៉ាងណាសម្រាប់ការចរចាគ្មាននេះមានតែការចរចានៅឯស្នងការនគរបាលក្រុងព្រោះជំនាញចរាចរណ៍ខណ្ឌពូសែនជ័យគឺគាត់មកដល់ប៉ុន្តែគឺចាំជំនាញក្រុងបាទស្នងការនគរបាលក្រុងរបស់ចរាចរណ៍ក្រុងណាដើម្បីស្ទូចយករយន្តនេះទៅរសាទុកដើម្បីរងចាំការដោះស្រាយតាមនីតិវិធីពាក់ព័ន្ធទៅនឹងករណីគ្រោះថ្នាក់ចរាចរណ៍ដែលបង្កឡើងដោយរថយន្តម៉ាកលុចស៊ី OX400 បាទបានបុកជាមួយនឹងបាទទ្រូងផ្លូវបណ្ដាលឲ្យផ្លើងផោងហើយចេញមកខាងក្រៅបាទរួមជាមួយនឹងបង្គោលភ្លើងបាទបញ្ជាចរាចរណ៍បាទបំភ្លឺជាចរាចរណ៍នឹងគឺទៅពុតហើយបាទធ្លាក់បាទប្រមិតធ្លាក់សញ្ញាបញ្ជាចរាចរណ៍នោះបាទធ្លាក់សញ្ញាបញ្ជាចរាចរណ៍ក្នុងការខុសខាតអញ្ចឹងគឺត្រូវការវិយតម្លៃនៃការខូចខាតនឹងកម្រិតណាតបតទៀតហើយរថយន្តនេះគឺប្រភេទរថយន្តលុចស៊ីបាទ 400X បាទតែបើកបោដោយបរិសុទ្ធម្នាក់ផងដែរបាទអរគុណទូទាំងសេស្យុនអ្នកកំពុងទទួលស្ដាបាទនៅការផ្សាយបន្តផ្ទាល់របស់វត្តមានមកខ្ញុំបាទវណ្ណៈក្រុមការងារ Post TV សូមអរគុណបាទសូមបញ្ចប់ការផ្សាយតែម្ដងហើយហើយការនេះគឺនៅតាមបណ្ដាយផ្លូវជាតិលេខ4បាទស្ថិតនៅក្នុងសង្កាត់ចោមចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញអរគុណ